បាទជំរាបសួរបងប្អូនបាទថ្ងៃនេះនៅនៅលើផ្លូវជាតិលេខ3តតែបងប្អូនបាទជ្រុលជាមកហើយគឺត្រូវតែថតឲ្យបានច្រើនដែរព្រោះងាយបានទៅដោយសារតែធំបានគេប្រើទៅវាងាយអញ្ចឹងឆ្លៀតឱកាសក៏បានថតវត្តមួយទៀតបាទនេះគឺយើងបន្តពីថតវត្តឆ្លែងហើយឥឡូវមកដល់ហួវត្តហួបន្តិចមកឃើញមកដល់ស្ពានទឹកថ្លាហើយនឹងកែងស្ពានទឹកថ្លាហ្នឹងឯងគឺវត្តទឹកថ្លាតែម្ដងបាទយើងមើលពីផ្លូវទៅតែពីភ្នំពេញឃើញហើយទៅដល់ស្ពានហ្នឹងឃើញនឹងកែងស្ពានហ្នឹងឆ្វេងដៃហ្នឹងបាទស្ពានទឹកថ្លាផ្លូវជាលេខ3ហ្នឹងបាទអូនស្គាល់ហើយដល់ស្ពានទឹកថ្លាហ្នឹងឃើញឆ្វេងដៃហ្នឹងបាទនេះបាទនេះខ្លោងទ្វារនៅខាងនេះបាទតាមខាងខ្លោងទ្វារមុខខ្លោងទ្វារមុខបាទហើយយើងចូលទៅក្នុងបាទនេះចូលទៅខាងក្នុងហើយបាទបាទទីធ្លាស្លាស់អាននេះសំណាក់សង់ជួនណាតលោកសំណាក់អានេះគឺព្រះវិហារបាទមានដើមឈើដើមនេះដើមមាននេះដើមពោបាទនេះនោះគឺកតនេះគឺធ្វើសំណាក់មុខជាប់ដងស្ទឹងហ្នឹងហៅស្ទឹងនៅកន្លែងស្ពានជាប់ស្ពានទឹកថ្លាហ្នឹងវាស្ទឹងនេះគឺជួរមាត់ស្ទឹងនេះមានធ្វើជាសួនផ្សេងៗបាទជារបស់វត្តអានេះគឺខ្លោងទ្វារខាងមួយខាងទៀតបាទនេះគឺសាលាឆាន់បាទឧបដ្ឋាននេះសាលាអ
បាទអស់ហើយមានតែប៉ុណ្្នឹងទេបងប្អូនបាទអរគុណច្រើនដែលបានទេសនានេះគឺស្ពានបាទកែងស្ពានតែម្ដងបាទស្ពានទឹកថ្លាហ្នឹងអាចចេញមកផ្លូវធំតែម្ដងផ្លូវជលី3នេះគឺស្ពាន